សួស្តីពុកម៉ែបងប្អូនទាំងគ្នាអញ្ចឹងថ្ងៃនេះដែរខ្ញុំមានវីដេអូមួយចង់បង្ហាញដល់អ្នកគ្នាអំពីរបៀបកំណត់ screenshot នៅលើទូរស័ព្ទដៃ iPhone ណាហើយទូរស័ព្ទដែលខ្ញុំកំពុងកាន់នេះគឺ model iPhone 12 Pro Max ណាអញ្ចឹងវីដេអូរបស់ខ្ញុំគឺខ្ញុំបង្ហាញពី12 Pro Max រហូតដល់16 Pro Max ណាអញ្ចឹងវីដេអូរបស់យើងគឺយើងនិយាយអំពីបាទការកំណត់ screenshot នៅលើទូរស័ព្ទដៃឬក៏ការថតអេក្រង់នៅលើទូរស័ព្ទដៃណាអញ្ចឹងដើម្បីកុំឲ្យខាត់ពេកយើងចូលទៅកាន់ setting មកបាទបន្តមកទៀតបងប្អូនអូសមកក្រោមមកយើងយកពាក្យថា accessibility នេះមកបាទបន្តមកទៀតបងប្អូនអូសមកក្រោមបងប្អូនយកពាក្យ touch បាទអញ្ចឹងបងប្អូនត្រូវទៅ allow function មួយសិនដើម្បីឲ្យវា load ប៊ូតុង easy touch មកលើ screen របស់យើងណាអញ្ចឹងបងប្អូនចុចនៅលើពាក្យ assistive touch នេះមកហើយបងប្អូនចុច allow វាម្ដងទៀតណាអញ្ចឹងបងប្អូនឃើញឃើញឃើញ load ប៊ូតុង easy touch មកទេបាទអញ្ចឹងយើងបាន easy touch មកហើយអញ្ចឹងយើងចូលទៅ screenshot វាបែបណាអញ្ចឹងយើងចុចលើ easy touch មកយើងចុចលើពាក្យ device បាទបន្ទាប់មកយើងចុចលើពាក្យ more ទៀតយើងនឹងឃើញមាន screenshot មួយនៅនៅក្នុង easy touch ហ្នឹងណាអញ្ចឹងលឿនពេកណាមិញខ្ញុំបាទអញ្ចឹងយើងឃើញយើងឃើញមាន easy touch នៅក្នុង easy touch ហ្នឹងគឺមានបាទនៅក្នុងប៊ូតុង easy touch នេះគឺមានពាក្យថា screenshot មួយបងប្អូនឃើញនៅខាងលើនេះអញ្ចឹងយើងគ្រាន់តែចុចលើពាក្យ screenshot ហ្នឹងមកគឺវាវាធ្វើការថត screen ឲ្យយើងណាបាទអញ្ចឹងបងប្អូនចង់ចុចនៅលើនឹងក៏បានឬក៏បងប្អូន បើកមុខងារ Assistive Touch នេះហើយបងប្អូនមិនចាំបាច់ចូលក្នុងនឹងទេយើងគ្រាន់តែទះបាទយើងទះអង្គខ្នងពីក្រោយនេះមកបាទឃើញទេបងប្អូនបាទអញ្ចឹងម្ដងទៀតនេះឃើញទេអញ្ចឹងនេះគឺជាការកំណត់ screenshot នៅក្នុងទូរស័ព្ទដៃ iPhone ណាហើយបងប្អូនអាចធ្វើរបៀបនេះបានបាទបើបងប្អូនមានចម្ងល់អាច comment នៅខាងក្រោមបានអរគុណ។